យើងខកខានមិនបានធ្វើសន្និសីទសារព័ត៌មានដែលសារតែមានការជួបរវល់ផ្សេងដូច្នេះនិយាយនេះគឺខ្ញុំបូកសរុបជូនទាំងអស់ពាក់ព័ន្ធជាមួយនឹងការប្រជុំទាំងឡាយក៏ដូចជាលទ្ធផលមកចំណាយពេលយូរខ្ញុំសូមចាប់ផ្ដើមតែម្ដងដោយតែលោកស្រីបានជ្រាបហើយថ្ងៃនេះគឺយើងមានកិច្ចប្រជុំនិងព្រឹត្តិការណ៍សំខាន់សរុបចំនួន7កម្មវិធីទី1ក្នុងនាមជាប្រធានបដូវវេនអាស៊ានសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអញ្ជើញធ្វើជាអធិបតីដ៏ខ្ពង់ខ្ពស់បើកកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និងទី41ដែលមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអាស៊ានផងដែរបន្ទាប់មកសម្ដេចតេជោនិងថ្នាក់ដឹកនាំអាស៊ានបានអញ្ជើញទស្សនាពិព័រណ៍រូបថតស្ដីពីការចូលរួមចំណែករបស់កម្ពុជាក្នុងការកសាងសហគមន៍អាស៊ានកិច្ចប្រជុំបន្តបន្ទាប់មានកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40ដែលជាកិច្ចប្រជុំពេញអង្គនិងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41ដែលជាកិច្ចប្រជុំចង្អៀតកិច្ចប្រជុំកម្ពុជាអាស៊ានចិនលើកទី25កិច្ចប្រជុំកម្ពុជាអាស៊ានសាធារណរដ្ឋកូរ៉េលើកទី23និងកិច្ចប្រជុំកម្ពុជាអាស៊ាននិងអង្គការសហប្រជាជាតិលើកទី12ដែលកំពុងតែប្រព្រឹត្តទៅដោយសារតែកិច្ចប្រជុំកម្ពុជាប្រទៅខ្ញុំគិតថាពាក់ព័ន្ធជាមួយនឹងលទ្ធផលទាំងឡាយខ្ញុំអាចចែករំលែកជូននៅពេលស្អែកវិញដោយសារថានៅពេលនេះថ្នាក់ដឹកនាំរបស់យើងក៏ដូចជាថ្នាក់ដឹកនាំរបស់អង្គការសហប្រជាជាតិកំពុងតែពិភាក្សាគ្នាអាចថានឹងមានចំណុចមួយចំនួនធំដែលយើងមិនទាន់ដឹងដូច្នេះខ្ញុំសូមចែករំលែកព័ត៌មាននេះនៅពេលស្អែកវិញពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40ដែលជាកិច្ចប្រជុំពេញអង្គកិច្ចប្រជុំបានពិភាក្សាអំពីចំណុចសំខាន់មួយចំនួនពាក់ព័ន្ធនឹងការកសាងសហគមន៍អាស៊ានប្រកបដោយបរិយាបន្ននិងភាពធន់ព្រមទាំងការកំណត់ទិសដៅអនាគតសម្រាប់សហគមន៍អាស៊ានដោយកំណត់យកផលប្រយោជន៍និងសុខុមាលភាពរបស់ប្រជាជនជាអាទិភាពកិច្ចប្រជុំក៏បានជំរុញការអនុវត្តគំនិតផ្ដួចផ្ដើមអាស៊ាននានាលើគ្រប់វិស័យដើម្បីពង្រឹងការកសាងសហគមន៍អាស៊ានមួយដែលអាចឆ្លើយតបទៅនឹងបញ្ហាប្រឈមដោយប្រសិទ្ធភាពខ្ពស់និងមានភាពធន់ទាំងផ្នែកសេដ្ឋកិច្ចនិងសន្តិសុខកិច្ចប្រជុំក៏បានស្វាគមន៍គម្រោងចរចាក្នុងការដំឡើងកម្រិតកិច្ចព្រមព្រៀងពាណិជ្ជកម្មទំនិញអាស៊ានក្នុងគោលដៅជំរុញនិងអភិវឌ្ឍសេដ្ឋកិច្ចអាស៊ានជាពិសេសក្រោយវិបត្តិ COVID-19 ថ្នាក់ដឹកនាំអាស៊ានក៏បានគាំទ្រនឹងឯកភាពលើការតែងតាំងឯកឧត្តមបណ្ឌិតកៅកំហួនចំណុចនេះខ្ញុំបានចែករំលែករួចហើយប៉ុន្តែថ្ងៃនេះថ្នាក់ដឹកនាំអាស៊ានរបស់យើងក៏បានបង្ហាញជាថ្មីម្ដងទៀតនៅការគាំទ្រក៏ដូចជាការសហការដើម្បីធ្វើយ៉ាងណាឲ្យអគ្គលេខាធិការថ្មីមានលទ្ធភាពបំពេញតួនាទីរបស់ខ្លួនឯងដោយប្រសិទ្ធភាពហើយក៏បានអរគុណទៅដល់អាដាមដាតុលឹមជុកហ៊ុយដែលបានបញ្ចប់អាណត្តិរបស់ខ្លួននិងបានកោតសរសើរចំពោះស្នាដៃទាំងឡាយដែលអាដាមលឹមជុកហ៊ុយបានធ្វើក្នុងអាណត្តិរបស់គាត់ជាពិសេសនៅចំពេលដែលមានបញ្ហាចម្រូងចម្រាសក៏ដូចជាវិបត្តិជាច្រើនកើតមាននៅក្នុងតំបន់នៅក្នុងឱកាសកិច្ចប្រជុំនេះសម្ដេចតេជោបានទទូចស្នើឲ្យអាស៊ានពិចារណាបង្កើតគំនិតផ្ដួចផ្ដើមស្ដីពីការបង្កើតក្របខ័ណ្ឌកិច្ចព្រមព្រៀងបៃតងអាស៊ានដើម្បីធានានូវភាពធន់និងសុវត្ថិភាពសម្រាប់យុវជនជំនាន់ក្រោយនិងក៏ជាការចូលរួមចំណែកក្នុងការតម្រង់ទិសអាស៊ានឆ្ពោះទៅរកអនាគតបៃតងប្រកបដោយចីរភាពកិច្ចប្រជុំបានអនុម័តឯកសារសំខាន់ចំនួន4ទី1គឺជាសេចក្តីថ្លែងការណ៍ចក្ខុវិស័យរបស់ថ្នាក់ដឹកនាំអាស៊ានស្តីពីអាស៊ានរួមគ្នាធ្វើដោះស្រាយបញ្ហាប្រឈមរួមគ្នាឯកសារទី2គឺជាសេចក្តីថ្លែងការណ៍របស់ថ្នាក់ដឹកនាំអាស៊ានស្តីពីខួបលើកទី55របស់អាស៊ានឯកសារទី3ស្តីពីសេចក្តីថ្លែងការណ៍របស់ថ្នាក់ដឹកនាំអាស៊ានស្តីអំពីចក្ខុវិស័យនៃការតភ្ជាប់អាស៊ានក្រោយឆ្នាំ2025និងឯកសារទី4គឺជាសេចក្តីថ្លែងការណ៍របស់ប្រមុខដឹកនាំអាស៊ានស្ដីពីសំណើសុំចូលជាសមាជិកអាស៊ានរបស់ទីម៉ូឡេស្តេត្រង់ចំណុចនេះបន្តិចទៀតខ្ញុំនឹងជូនព័ត៌មានបន្ថែមកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41ចង្អៀតគឺបានពិភាក្សានិងផ្លាស់ប្ដូរយោបល់លើទំនាក់ទំនងខាងក្រៅតំបន់អាស៊ាននិងទិសដៅអនាគតព្រមទាំងបញ្ហាតំបន់និងសកលជាប្រយោជន៍និងកង្វល់រួមសម្រាប់អាស៊ានជារួមក្រៅពីបានសង្កត់ធ្ងន់ទៅលើបញ្ហាសន្តិសុខមិនប្រពៃណីដូចជា COVID-19 បរិស្ថានការប្រែប្រួលអាកាសធាតុអសន្តិសុខធម្មពលនិងស្បៀងអាហារនៅតំបន់ផ្សេងៗនៅក្នុងពិភពលោកថ្នាក់ដឹកនាំអាស៊ានបានបដិញ្ញាបន្តរក្សាគុណតម្លៃរបស់អាស៊ាននិងអនុវត្តមាគ៌ាអាស៊ាន
ហើយក៏បានបញ្ជាក់សារជាថ្មីភាពចាំបាច់ក្នុងការពង្រឹងទំនាក់ទំនងជាមួយដៃគូអាស៊ានដែលត្រូវបន្តផ្ដោតទៅលើការជឿទុកចិត្តនិងផ្ដល់ប្រយោជន៍ឲ្យគ្នាទៅវិញទៅមកថ្នាក់ដឹកនាំក៏បានស្វាគមន៍អ៊ុយក្រែនក្លាយជាសមាជិកទី50នៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ដែលនេះបញ្ជាក់ពីសារៈសំខាន់និងទួនាទីនាំមុខរបស់អាស៊ានក្នុងការកសាងទំនាក់ទំនងចំពោះបញ្ហាតំបន់និងសកលថ្នាក់ដឹកនាំបានផ្លាស់ប្ដូរយោបល់គ្នាលើបញ្ហាអ៊ុយក្រែនឧបទ្វីបកូរ៉េសមុទ្រចិនខាងត្បូងបញ្ហាមីយ៉ាន់ម៉ានិងបញ្ហាដទៃទៀតត្រង់ចំណុចនេះខ្ញុំសូមគូបញ្ជាក់ផងដែរថាកិច្ចប្រជុំចង្អៀតបានអនុម័តលើឯកសារការវាយតម្លៃនិងសេចក្តីសម្រេចរបស់ប្រមុខដឹកនាំអាស៊ានស្តីពីការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចកន្លែងនេះផងដែរខ្ញុំនឹងជូនព័ត៌មានបន្ថែមបន្ទាប់ពីខ្ញុំជូនព័ត៌មានសរុបសិនពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំកម្ពុជាអាស៊ានចិនលើកទី25ថ្នាក់ដឹកនាំអាស៊ានបានចូលរួមអបអរសាទរចំពោះភាពជោគជ័យនៃកិច្ចប្រជុំមហាសន្និបាតបកកុម្មុយនីសចិនលើកទី20ដែលបានប្រារព្ធធ្វើឡើងនៅពេលថ្មីនេះនឹងគាំទ្រចក្ខុវិស័យដែលបានដាក់ចេញដោយប្រធានាធិបតីស៊ីជីនពីងក្នុងការកសាងលំនៅ5យ៉ាងរួមមានសន្តិភាពសុវត្ថិភាពនិងសន្តិសុខវិបលភាពស្រស់ស្អាតនិងមិត្តភាពដែលបានប្រកាសកាលពីឆ្នាំទៅថ្នាក់ដឹកនាំអាស៊ាននិងចិនបានផ្លាស់ប្ដូរទស្សនៈគ្នាក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការអាស៊ានចិនឲ្យកាន់តែរីកចម្រើនទៅមុខបន្ថែមទៀតដោយត្រូវឈរលើមូលដ្ឋានគ្រឹះដ៏រឹងមាំនៃសន្តិភាពស្ថិរភាពការអភិវឌ្ឍនិងវិបលភាពក្នុងតំបន់កិច្ចប្រជុំក៏បានវាយតម្លៃខ្ពស់និងស្វាគមន៍ចំពោះការបដិបត្តិគំនិតថ្មីដែលនឹងរួមចំណែកក្នុងការអនុវត្តឲ្យបានពេញលេញនូវភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានចិនដើម្បីសន្តិភាពនិងវិបលភាពសម្រាប់ឆ្នាំ2021រហូតដល់ឆ្នាំ2025ព្រមទាំងសម្រាប់ឲ្យបាននូវរាល់គោលដៅទាំងអស់នៅក្នុងកិច្ចព្រមព្រៀងមួយនេះថ្នាក់ដឹកនាំអាស៊ានចិនបានអនុម័តលើឯកសារសំខាន់ចំនួន3គឺសេចក្តីថ្លែងការណ៍រួមអាស៊ានចិននៃខួបលើកទី20នៃសេចក្តីថ្លែងការណ៍ស្តីពីការប្រតិបត្តិរបស់បណ្ដាភាគីនៅក្នុងសមុទ្រចិនខាងត្បូងសេចក្តីថ្លែងការណ៍រួមអាស៊ានចិនស្តីពីការពង្រឹងការអភិវឌ្ឍរួមនិងប្រកបដោយចីរភាពសេចក្តីថ្លែងការណ៍រួមអាស៊ានចិនស្តីពីការសហប្រតិបត្តិការសន្តិសុខស្បៀងដោយឡែកនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានសាធារណរដ្ឋកូរ៉េលើកទី23ថ្នាក់ដឹកនាំអាស៊ានបានបង្ហាញនៅភាពសោកស្ដាយចំពោះសោកនាដកម្មនៅអ៊ីតេវ៉ុនដែលបានកើតឡើងនាពេលថ្មីនេះដែលនាំទៅដល់ការបាត់បង់ជីវិតមនុស្សជាច្រើនថ្នាក់ដឹកនាំអាស៊ានស្វាគមន៍ចំពោះការបង្កើតមជ្ឈមណ្ឌលសហប្រតិបត្តិការហិរញ្ញវត្ថុនៅចាកាតាក្នុងឆ្នាំនេះនឹងស្នើឲ្យសាធារណរដ្ឋកូរ៉េបន្តចែករំលែកជំនាញនិងបទពិសោធន៍ផ្នែកហិរញ្ញវត្ថុជាពិសេសទៅលើផ្នែកបច្ចេកវិទ្យាហិរញ្ញវត្ថុសម្រាប់ជាមូលដ្ឋានក្នុងការកសាងសមត្ថភាពនិងការអភិវឌ្ឍរចនាសម្ព័ន្ធហិរញ្ញវត្ថុនៅក្នុងតំបន់ថ្នាក់ដឹកនាំអាស៊ាននិងសាធារណរដ្ឋកូរ៉េក៏បានបង្ហាញឆន្ទៈក្នុងការបន្តជំរុញកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យវប្បធម៌និងសង្គមក៏ដូចជាជំរុញបន្ថែមទៀតនៃការផ្លាស់ប្ដូរទៅវិញទៅមករវាងប្រជាជនអាស៊ាននិងសាធារណរដ្ឋកូរ៉េព្រមទាំងបន្តពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យការងារនិងការអភិវឌ្ឍធនធានមនុស្សដោយតែខ្ញុំបានលើកឡើងមុននេះពាក់ព័ន្ធជាមួយនឹងសេចក្តីសម្រេចធំ2ទី1គឺពាក់ព័ន្ធជាមួយនឹងទីម៉ូខាងកើតដោយដែលខ្ញុំធ្លាប់ចែករំលែកជាមួយនឹងបងប្អូនអ្នកសារព័ត៌មានទាំងអស់ហើយទីម៉ូខាងកើតបានដាក់ពាក្យសុំចូលជាសមាជិកអាស៊ានអស់រយៈពេល11ឆ្នាំហើយដោយឡែកសម្រាប់កម្ពុជាតាំងពីថ្ងៃដំបូងគឺយើងបានបង្ហាញពីការគាំទ្រពេញលេញចំពោះគោលបំណងរបស់ទីម៉ូខាងកើតក្នុងការចូលរួមចំណែកជាក្រុមគ្រួសាររបស់អាស៊ានក៏ដូចជាចូលរួមចំណែកក្នុងការកសាងសន្តិភាពស្ថិរភាពនិងការរីកចម្រើននៅក្នុងតំបន់នៅគ្រប់វេទិកាទាំងអស់ទាំងវេទិកាតំបន់ទាំងជំនួបទ្វេភាគីថ្នាក់ដឹកនាំរបស់កម្ពុជាយើងជាពិសេសសម្ដេចតេជោតែងតែលើកយកបញ្ហានេះដើម្បីជំរុញឲ្យបណ្ដាប្រទេសសមាជិកផ្សេងទៀតជួយសម្របសម្រួលផ្ដល់លទ្ធភាពដើម្បីធ្វើយ៉ាងណាឲ្យទីម៉ូខាងកើតអាចចូលជាសមាជិករបស់អាស៊ានឲ្យបានឆាប់តាមតែអាចធ្វើទៅបានពីព្រោះយើងឃើញពីសក្តានុពលដែលគាត់នឹងអាចចូលរួមចំណែកក្នុងនាមជាសមាជិកមួយប៉ុន្តែក៏ជាតួនាទីកាតព្វកិច្ចដែលយើងអាចធ្វើចំពោះប្រទេសមួយទៀតដែលនៅក្នុងទីតាំងភូមិសាស្ត្ររួមជាមួយយើងផងដែរនៅក្នុងកម្មវិធីសំខាន់នៅទីម៉ូខាងកើតយើងក៏ឃើញមានតំណាងជាន់ខ្ពស់ពីខាងកម្ពុជារបស់យើងទៅចូលរួមដែរឧទាហរណ៍ដូចជាប៉ុនឯករាជ្យជាតិរបស់គាត់ជាដើមដូច្នេះចំណុចទាំងអស់នេះគឺយើងអាចមើលឃើញយ៉ាងច្បាស់
ពីការខិតខំប្រឹងប្រែងរបស់យើងក្នុងការជំរុញក៏ដូចជាសម្របសម្រួលក៏ដូចជាជួយទៅដល់ប្រទេសទីម៉ូខាងកើតធ្វើយ៉ាងណាឲ្យគាត់អាចមានលទ្ធភាពដើម្បីចូលជាសមាជិកអាស៊ានដែលបានទាន់ពេលវេលាជាការពិតណាស់ពាក់ព័ន្ធជាមួយនឹងដំណើរការនៃការសម្រេចចិត្តរបស់អាស៊ានគឺពឹងផ្អែកទៅលើកុងសង្ស៊ីបានន័យថាយើងត្រូវការសម្លេងគ្រប់គ្រងទាំងអស់បើមានសម្លេងតែមួយមិនគ្រប់គ្រងក៏យើងអាចបញ្ចប់ដំណើរការនៃការសម្រេចចិត្តមួយនេះបានដែរប៉ុន្តែទោះបីជានៅក្នុងស្ថានភាពនេះក៏ដោយគឺយើងនៅតែបន្តជំរុញលើកទឹកចិត្តផ្ដល់គ្រប់ទលហេកទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យទីម៉ូខាងកើតអាចក្លាយទៅជាសមាជិករបស់អាស៊ានឲ្យបានឆាប់តាមតែអាចធ្វើទៅបាននៅក្នុងដំណាក់កាលចុងក្រោយនេះគឺថែមទាំងមានរៀបចំឲ្យមានបេសកកម្មស្វែងយល់ការពិតនៅទីម៉ូខាងកើតដោយសសរស្តម្ភសហគមន៍របស់អាស៊ានទាំង3តាមពិតទៅសសរស្តម្ភនយោបាយសន្តិសុខបានសម្រេចការងារនេះតាំងពីឆ្នាំ2019មកម្លេះប៉ុន្តែសម្រាប់សសរស្តម្ភ2ទៀតដោយសារតែទំហំការងារនិងអតិភិបជាច្រើនធ្វើឲ្យមានការខកខានដែលគ្រោងធ្វើនៅចុងឆ្នាំឬមួយក៏ដើមឆ្នាំប៉ុន្តែចៃដន្យគឺយើងប្រឈមជាមួយនឹងការរីករាលដាលនៃជំងឺ Covid-19 ដូច្នេះធ្វើឲ្យសសរស្តម្ភទាំងពីរមិនអាចបំពេញការងាររបស់ខ្លួនបានហើយត្រូវរងចាំរហូតដល់ពេលយើងធ្វើជាប្រធានអាស៊ាននៅពេលដែលស្ថានភាពរបស់ Covid បានថមថយនៅពេលដែលយើងចាប់ផ្ដើមធ្វើជាប្រធានអាស៊ានភ្លាមគឺយើងបានតាំងចិត្តរួចហើយថាសសរស្តម្ភទាំងពីរដាច់ខាតត្រូវតែបញ្ចប់បេសកកម្មរបស់ខ្លួននៅក្នុងអាណត្តិរបស់យើងដើម្បីធ្វើយ៉ាងណាឲ្យលទ្ធផលដែលពួកគាត់ទៅប្រមូលពីទីម៉ូខាងកើតរួចរាល់សម្រាប់ការវាយតម្លៃរួមដើម្បីអនុញ្ញាតឲ្យអាស៊ានអាចធ្វើការវាយតម្លៃបានកន្លែងនេះខ្ញុំចង់បញ្ជាក់ពីព្រោះយើងអាចធ្វើការសម្រេចចិត្តដោយមិនពឹងផ្អែកទៅលើលទ្ធផលនៃបេសកកម្មនៃការស្វែងរកការពិតទេអញ្ចឹងបើសិនជាសសរស្តម្ភពីរនឹងនៅតែពន្យាពេលឬមួយក៏ដោយសារតែមូលហេតុផ្សេងទៀតអានឹងក៏វាប៉ះពាល់ទៅដល់ដំណើរការនៃការវាយតម្លៃដែរអញ្ចឹងនៅពេលដែលយើងធ្វើជាប្រធានអាស៊ានគឺយើងកំណត់យកអានឹងគឺជាគោលដៅធំបំផុតរបស់យើងមួយដាច់ខាតត្រូវតែធ្វើឲ្យហើយលទ្ធផលត្រូវធ្វើឲ្យទាន់ពេលហើយជាការពិតជាក់ស្ដែងលទ្ធផលនៃការធ្វើការស្វែងយល់ការពិតនៅទីម៉ូខាងកើតនេះគឺរួចរាល់សម្រាប់កិច្ចប្រជុំកំពូលរបស់យើងដែលឈានទៅដល់ការសម្រាប់ចិត្តមួយដែលខ្ញុំគិតថាជាវិជ្ជមានបំផុតហើយល្អសម្រាប់ទាំងអាស៊ានសម្រាប់ទាំងទីម៉ូខាងកើតដូច្នេះខ្ញុំសូមអានជូនអ្នកទាំងអស់គ្នាតែម្ដងខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏បានឃើញឯកសារនឹងរួចរាល់ហើយប៉ុន្តែទីនេះគឺយើងនៅមុខកាមេរ៉ាទូរទស្សន៍ទាំងអស់ហើយខ្ញុំគិតថាជោគជ័យមួយនេះក៏គួរចែករំលែកជាមួយនឹងប្រជាជនរបស់យើងដែរគឺជារឿងមួយដែលយើងព្យាយាមអស់11ឆ្នាំហើយដែលយើងមកដល់ចំណុចមួយដែលមានការវិវត្តវិជ្ជមានបែបនេះខ្ញុំគិតថាវាជារឿងមួយដែលយើងគួរមានមោទនភាពខ្ញុំសូមអានទាំងស្រុងសេចក្តីថ្លែងការណ៍របស់ប្រមុខដឹកនាំអាស៊ានស្តីអំពីសំណើចូលជាសមាជិកអាស៊ានរបស់ទីម៉ូឡេស្តេយើងទាំងអស់គ្នាប្រមុខដឹកនាំអាស៊ានបានជួបប្រជុំគ្នានៅទីក្រុងភ្នំពេញប្រជាជាតិកម្ពុជានាឱកាសកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41និងកិច្ចប្រជុំកំពូលពាក់ព័ន្ធដោយពិចារណាលើលទ្ធផលនៃបេសកកម្មស្វែងរកការពិតរបស់សសរស្តម្ភសហគមន៍សន្តិសុខនយោបាយអាស៊ានសហគមន៍សេដ្ឋកិច្ចអាស៊ាននិងសហគមន៍សង្គមវប្បធម៌អាស៊ាននឹងបានឯកភាពថា 1. ជាគោលការណ៍ទីម៉ូឡេស្តេត្រូវបានអនុញ្ញាតឲ្យចូលជាសមាជិកអាស៊ានទី11 2. ផ្ដល់ឋានៈជាប្រទេសសង្កេតការទីម៉ូឡេស្តេនិងអនុញ្ញាតឲ្យទីម៉ូឡេស្តេចូលរួមក្នុងកិច្ចប្រជុំអាស៊ានទាំងអស់រួមបញ្ចូលទាំងសម័យប្រជុំពេញអង្គនៃកិច្ចប្រជុំកំពូលអាស៊ានទី 3. បង្កើតជាផែនទីបង្ហាញផ្លូវផ្អែកលើលក្ខណៈវិនិច្ឆ័យអព្យាក្រឹតសម្រាប់ការចូលជាសមាជិកពេញសិទ្ធិរបស់ទីម៉ូឡេស្តេរួមទាំងផ្អែកលើសមិទ្ធផលសំខាន់នានាដែលកំណត់ដោយរបាយការណ៍នៃបេសកកម្មស្វែងរកការពិតទាំង3សសរស្តម្ភរបស់អាស៊ាននិងបានប្រគល់ភារកិច្ចជូនក្រុមប្រឹក្សាសម្របសម្រួលអាស៊ានក្នុងការបង្កើតផែនទីបង្ហាញផ្លូវនេះហើយត្រូវដាក់ជូនថ្នាក់ដឹកនាំអាស៊ានទាំងអស់អនុម័តក្នុងឱកាសកិច្ចប្រជុំកំពូលអាស៊ានលើកទី41ទី 4 ប្រទេសសមាជិកអាស៊ានទាំងអស់និងដៃគូខាងក្រៅត្រូវផ្ដល់ការគាំទ្រដោយពេញលេញចំពោះទីម៉ូឡេស្តេក្នុងការឈានទៅសម្រេចឲ្យបាននៅសមិទ្ធផលដែលបានកំណត់ទាំងនោះតាមរយៈការកសាងសមត្ថភាពនិងផ្ដល់ការគាំទ្រចាំបាច់នានាផ្សេងទៀតសម្រាប់ការចូលជាសមាជិកអាស៊ានពេញសិទ្ធិរបស់ទីម៉ូឡេស្តេ
ដូច្នេះព័ត៌មានមួយនេះខ្ញុំគិតថាបងប្អូននៅទីម៉ូខាងកើតទីម៉ូឡេស្តេអាចមានភាពកក់ក្ដៅហើយចាត់ទុកថានេះគឺជាជំហានវិជ្ជមានទៅមុខពីព្រោះបណ្ដាប្រទេសសមាជិកផ្សេងទៀតក៏ត្រូវការពេលវេលាពីចន្លោះថ្ងៃដែលទទួលបានការគ្រប់គ្រងជាគោលការណ៍រហូតដល់ថ្ងៃចូលជាសមាជិកពេញលេញដែរដូច្នេះការរងចាំគឺมันខាតបង់នោះទេអស់រយៈពេល11ឆ្នាំហើយឥឡូវនេះគឺយើងមកដល់ចំណុចនេះហើយខ្ញុំគិតថាយើងនឹងបន្តធ្វើយ៉ាងណាដើម្បីឲ្យសម្រេចបានចំណុចមួយនេះជោគជ័យសំខាន់ទី2ដែលខ្ញុំចង់រំលឹកផងដែរហើយក៏ខ្ញុំចង់ជូនជាសារបានបន្តិចពាក់ព័ន្ធជាមួយនឹងការសម្រេចបានមួយនេះគឺពាក់ព័ន្ធទៅនឹងការដាក់ចេញនូវអនុសាសន៍ក៏ដូចជាការស្វែងរកវិធីសាស្ត្រដើម្បីធ្វើយ៉ាងណាទៅដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាឲ្យបានឆាប់រហ័សពេញលេញនិងមានប្រសិទ្ធភាពបំផុតយើងដឹងហើយថាកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចត្រូវបានអនុម័តដោយថ្នាក់ដឹកនាំកំពូលអាស៊ានកាលពីខែមេសាឆ្នាំ2021ប៉ុន្តែមកទល់ពេលនេះគឺយើងឃើញថាការវិវត្តទៅមុខនៅមានកម្រិតដូច្នេះដើម្បីចូលរួមចំណែកជំរុញធ្វើយ៉ាងណាឲ្យការអនុវត្តនេះមានប្រសិទ្ធភាពបំផុតនៅពេលដែលប្រជុំរដ្ឋមន្ត្រីមិនផ្លូវការនៅញូវយ៉កអាដាមប៉ាត់យុរដ្ឋមន្ត្រីក្នុងនាមជារដ្ឋមន្ត្រីការបរទេសផងដែរនោះក៏បានលើកជាយោបល់ថាយើងជួបគ្នាក្នុងជំនួបពិសេសនៅទីក្រុងចាកាតាដើម្បីពិភាក្សាថាតើមានគំនិតអីខ្លះមានអនុសាសន៍អីខ្លះដើម្បីដាក់ជូនសម្រាប់ថ្នាក់ដឹកនាំកម្ពុជាអាស៊ានពិចារណាអញ្ចឹងយើងក៏មានការរៀបចំកិច្ចប្រជុំកម្ពុជាពិសេសនៅទីក្រុងចាកាតាក្នុងចុងខែ10ហើយក៏បានចេញជាបញ្ជីអនុសាសន៍មួយចំនួនសម្រាប់ជាការពិចារណាបន្តទៀតដោយរដ្ឋមន្ត្រីការបរទេសនៅមុនកិច្ចប្រជុំកម្ពុជារដ្ឋមន្ត្រីការបរទេសក៏បានជជែកវែកញែកគ្នាជាច្រើនដើម្បីស្វែងរកចំណុចរួមដើម្បីស្វែងរកកុងសង្ស៊ីនៅពេលដែលអាហារថ្ងៃត្រង់ដែលរដ្ឋមន្ត្រីការបរទេសទាំងអស់ជួបគ្នាដើម្បីជជែកលើរឿងនេះគឺយើងពួកគាត់ចំណាយពេលរហូតអស់4ម៉ោងអញ្ចឹងយើងបាយអស់តែកន្លះម៉ោងឯង3ម៉ោងកន្លះទៀតគឺជជែកគ្នាស្វែងរកដំណោះស្រាយរួមកន្លែងនេះខ្ញុំចង់បញ្ជាក់ដែរគឺការជជែកដោយស្ថាបនាគឺក្នុងគោលដៅធ្វើយ៉ាងណារក្សាមជ្ឈភាពនិងឯកភាពរបស់អាស៊ានហើយជាការអង្កេតគឺនៅមានចំណុចខ្វែងគ្នាមួយចំនួនប៉ុន្តែនៅក្នុងពេលដែលប្រជុំកម្ពុជានេះរដ្ឋមន្ត្រីការបរទេសរបស់យើងគឺគាត់មិនទាន់បោះបង់ចោលនៅកិច្ចខិតខំប្រឹងប្រែងនោះទេដោយសារតែអ្នកទាំងអស់គ្នាមិនបានឃើញពីស្ថានភាពជាក់ស្ដែងនៅក្នុងបន្ទប់គឺរដ្ឋមន្ត្រីការបរទេសអារម្មណ៍បញ្ញរដ្ឋមន្ត្រីគឺទៅជជែកជាមួយនឹងភាគីរបស់គាត់ថាតើមានវិធីអីដើម្បីយើងអាចសម្រួលគ្នាទៅវិញទៅមកដើម្បីស្វែងរកចំណុចរួមឈានទៅដល់ការដាក់ចេញឯកសារមួយនេះដូច្នេះឯកសារមួយនេះគឺចេញដោយការខិតខំប្រឹងប្រែងការតស៊ូជជែកដេញដោលប៉ុន្តែពោពេញទៅដោយការអត់ធ្មត់និងភាពបត់បែននិងការយល់គ្នាទៅវិញទៅមកដែលគោលដៅចុងក្រោយគឺធ្វើយ៉ាងណាធានាឯកភាពនិងមជ្ឈភាពអាស៊ានអញ្ចឹងត្រង់ចំណុចនេះក៏ខ្ញុំចង់លើកយកព័ត៌មានលម្អិតពាក់ព័ន្ធជាមួយនឹងឯកសារមួយនេះដែរខ្ញុំសូមអានជូនតែម្ដងដើម្បីជាព័ត៌មានទៅដល់ប្រជាពលរដ្ឋរបស់យើងដែលកំពុងតាមដាននៅតាមទូរទស្សន៍ការវាយតម្លៃនិងសេចក្តីសម្រេចចិត្តរបស់ប្រមុខដឹកនាំអាស៊ានស្តីពីការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុច1នៅក្នុងអំឡុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40និងទី41ថ្នាក់ដឹកនាំបានវាយតម្លៃលើការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចដែលបានឯកភាពនៅក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំអាស៊ានកាលពីខែមេសាឆ្នាំ2021ថ្នាក់ដឹកនាំបានកត់សម្គាល់នៅអនុសាសន៍របស់កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55នៅថ្ងៃទី3ខែសីហាឆ្នាំ2022និងកិច្ចប្រជុំពិសេសរដ្ឋមន្ត្រីការបរទេសអាស៊ាននៅថ្ងៃទី27ខែតុលាឆ្នាំ2022ការពិនិត្យឡើងវិញ2យើងបានបញ្ជាក់ជាថ្មីថាមីយ៉ាន់ម៉ានៅតែជាផ្នែកដ៏សំខាន់របស់អាស៊ាន3យើងបានពិចារណាលើមាត្រា7និង20នៃធម្មនុញ្ញអាស៊ាននិងបានរំលឹកឡើងវិញនៅកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី38និង39 4ដោយពិចារណាថាស្ថានភាពនៅមីយ៉ាន់ម៉ានៅតែធ្ងន់ធ្ងរនិងមានភាពផុយស្រួយជាមួយនឹងការកើនឡើងនៃអំពើហិង្សាដែលជាកង្វល់ចម្បងប៉ះពាល់មិនត្រឹមតែមីយ៉ាន់ម៉ាប៉ុណ្ណោះទេថែមទាំងដល់កិច្ចខិតខំប្រឹងប្រែងកសាងសហគមន៍អាស៊ានផងនោះអាស៊ានបដិញ្ញាចិត្តជួយមីយ៉ាន់ម៉ាក្នុងការស្វែងរកដំណោះស្រាយដោយសន្តិវិធី
និងយូរអង្វែងសម្រាប់វិបត្តិបច្ចុប្បន្ន 5. ជាមួយនឹងភាពជឿនលឿនតិចតួចដែលសម្រាប់បានក្នុងការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចកងទ័ពជាតិមីយ៉ាន់ម៉ាមានតួនាទីក្នុងការអនុវត្តតាមការបដិញ្ញាចិត្តចំពោះថ្នាក់ដឹកនាំអាស៊ាន សេចក្តីសម្រេចចិត្ត 6. កិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចត្រូវតែជាឯកសារយោងដែលមានសុពលភាពរបស់យើងនិងគួរតែត្រូវបានអនុវត្តទាំងស្រុង 7. ចាំបាច់ត្រូវមានផែនការអនុវត្តដែលបង្ហាញពីសុចនាកររឹងមាំជាក់ស្ដែងនិងអាចវាស់វែងបានជាមួយនឹងការកំណត់ពេលវេលាជាក់លាក់ដើម្បីគ្រប់គ្រងដល់កិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចហើយត្រូវតែរៀបចំឡើងយើងប្រគល់ភារកិច្ចជូនរដ្ឋមន្ត្រីការបរទេសអាស៊ានរៀបចំផែនការអនុវត្តនេះ 8. ខិតខំឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ប្រកាន់ខ្ជាប់និងអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចនិងឲ្យអាស៊ានតាក់ទងភាគីពាក់ព័ន្ធទាំងអស់ឲ្យបានឆាប់ការតាក់ទងនឹងត្រូវធ្វើឡើងក្នុងអរិយាប័ត្របត់បែននិងក្រៅផ្លូវការជាពិសេសដោយប្រេសិតពិសេសនៃប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាដោយសារតែអព្យាក្រឹតភាពភ្ជាប់ជាមួយនឹងអាណត្តិរបស់គាត់ដែលមានគោលបំណងតែមួយគត់គឺស្ដារសន្តិភាពនិងស្ថិរភាពស្របតាមកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុច 9. គណៈពេលដែលរក្សាភាពជាតំណាងមិនមែននយោបាយរបស់មីយ៉ាន់ម៉ានៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានយើងបានប្រគល់ភារកិច្ចជូនក្រុមប្រឹក្សាសម្របសម្រួលអាស៊ានពិនិត្យឡើងវិញបន្ថែមទៀតទៅលើភាពជាតំណាងរបស់មីយ៉ាន់ម៉ាក្នុងកិច្ចប្រជុំអាស៊ានប្រសិនបើស្ថានភាពតម្រូវ 10. យើងបានបញ្ជាក់សារជាថ្មីកិច្ចប្រជុំកំពូលអាស៊ានគឺជាស្ថាប័នសម្រាប់ចិត្តខ្ពស់បំផុតហើយនឹងធ្វើការសម្រេចចិត្តចុងក្រោយលើការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចរួមទាំងនៅពេលដែលកុងសង្ស៊ីសមិនអាចសម្រេចបានស្របតាមធម្មនុញ្ញអាស៊ាន 11. ទទូចឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់បន្ធូរបន្ថយភាពតានតឹងនិងអត់ធ្មត់ជាអតិបរមាហើយគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលកាន់អាវុធគួរតែទទួលខុសត្រូវដោយតម្លាភាពនិងត្រូវថ្កោលទោសចំពោះអំពើហិង្សាដោយកត់សម្គាល់ថាកងកម្លាំងប្រដាប់អាវុធមីយ៉ាន់ម៉ាគឺជាកម្លាំងយោធាដ៏ធំបំផុតតែមួយគត់នៅក្នុងមីយ៉ាន់ម៉ាអំពាវនាវដល់ភាគីទាំងអស់នៅមីយ៉ាន់ម៉ាឲ្យសម្របសម្រួលដល់ការងាររបស់អគ្គលេខាធិការអាស៊ាននិងមជ្ឈមណ្ឌលសម្របសម្រួលអាស៊ានសម្រាប់ជំនួយមនុស្សធម៌និងគ្រោះមហន្តរាយក្នុងការផ្ដល់ជំនួយមនុស្សធម៌ទៅមីយ៉ាន់ម៉ាដល់ប្រជាជនទាំងអស់ដែលកំពុងខ្វះខាតដោយមិនមានការរើសអើងអគ្គលេខាធិការអាស៊ាននិងមជ្ឈមណ្ឌលអាហារគួរតែត្រូវបានផ្ដល់សិទ្ធិអំណាចដោយទទួលបានស្វ័យភាពសមស្របដើម្បីសម្របសម្រួលដល់ការផ្ដល់ជំនួយមនុស្សធម៌នៅមីយ៉ាន់ម៉ាអាស៊ាននឹងអំពាវនាវឲ្យអង្គការសហប្រជាជាតិនិងដៃគូខាងក្រៅរបស់យើងឲ្យជួយគ្រប់គ្រងយើងក្នុងកិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុច 14 អាស៊ានត្រូវពិចារណារិះរកវិធីសាស្ត្រផ្សេងទៀតដែលអាចគ្រប់គ្រងដល់ការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុច 15 យើងត្រូវពិនិត្យឡើងវិញនៅសេចក្តីសម្រេចចិត្តខាងលើក្នុងសម័យប្រជុំនាពេលខាងមុខហើយប្រគល់ភារកិច្ចជូនរដ្ឋមន្ត្រីការបរទេសតាមដានភាពជឿនលឿននិងរាយការណ៍មកកិច្ចប្រជុំកំពូលអាស៊ានឯកសារមួយនេះនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយទៅដល់ប្រទេសសមាជិកជាពិសេសប្រេសិតពិសេសក្នុងការអនុវត្តឲ្យបានពេញលេញនៅអាណត្តិរបស់គាត់ក្នុងការជំរុញការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ 5 ចំណុចនិងចូលរួមដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាខ្ញុំសូមធ្វើការរាយការណ៍ជាភាសាអង់គ្លេសខ្លីបន្តិចដើម្បីជូនបងប្អូនអ្នកកាសែតបរទេសដោយសារតែផ្នែកខាងខ្មែរយើងគឺយើងវែងមែនទែនប៉ុន្តែដោយសារតែពីរឯកសារហ្នឹងគឺមានសារៈសំខាន់បំផុតដែលយើងត្រូវតែចែករំលែកជាព័ត៌មានជូនបងប្អូនយើងទាំងអស់គ្នា My apologies to our foreign media. I'm taking a bit of time to share some detailed information, with the local media here. And also my apology that I couldn't do the press briefing in the morning. But let me just give you a few major points, and then we will have the opportunity to exchange views, or in case you have questions, then you can also ask questions. Today we have 7 events. I'm not going to go through, the events, but focus more on the meetings. So we have the ASEAN plenary meeting, the 40th. And during this meeting, our leaders are talking about, the community building efforts and also the major issue that the ASEAN region is facing at the moment, for example, economic recovery, climate change, pandemic, and also, the need to build resilient
in the region. The leader also looked at how we can further deepen our regional integration, through the expansions of our trade relationship and so on. The leader also expressed their strong support for the new Secretary General of ASEAN, who is a Cambodian, and I think he's going to start his job on the first day of January next year. During this meeting, the leaders adopted 4 key documents. The first one is the ASEAN Leaders' Vision on ASEAN Act, Addressing Challenges Together. Second, ASEAN Leaders' Statement on the 55th anniversary of ASEAN. The third one, ASEAN Leaders' Statement on ASEAN Connectivity Post-2025 Agenda. And the last one is the ASEAN Leaders' Statement on the application of Timor-Leste for ASEAN membership. I'm sure some of our colleagues here have seen the document already. It is available on the ministry website, and also some of our local media probably have already published this very important document. I just want to emphasize that Timor-Leste has been waiting for this for 11 years. Now it paved the way for some positive step to be taken going forward so that it can become full membership in the near future. On this one, I just want to clarify there's a foreign media report saying that today Timor-Leste is becoming the official members of ASEAN. Not yet. In principle, Timor-Leste is the 11th member, but then it needs to also fulfill all the responsibilities that will be included in the roadmap so that it can be fully accepted into the ASEAN region. Second, that is the ASEAN leaders retreat, and in the retreat the leaders are talking about regional and international issues, but also non-traditional security threats as well, for example, climate change, pandemic, transnational crimes, terrorism, and now food security, energy security, and so on, so that they can exchange views and put forward some ideas on how the region will move forward or to respond to all of this crisis in an effective manner. The leaders also welcomed the signing of the TAC by 7 of our partners. The latest one, as you know, which was happening during the summits as well, and that is the signing ceremony for Ukraine into the Treaty of Amity and Cooperation in Southeast Asia. At the end of the meeting, the leaders adopted the ASEAN Leader Review and Decision on the implementation of the 5-point consensus. You probably saw the documents as well. It has 15 points. It outlines numbers of very important steps that would guide ASEAN member states going forward to find solutions in Myanmar, and also to support the role of the Special Envoy in carrying out his responsibility in advancing the implementation of the 5-point consensus. The ASEAN-China summit, they are looking at all the key priorities that they've been working together over the years, especially the proposal from China, for example, the 5 home, peaceful, safe, secure, prosperous, beautiful, and amicable home, and also the need to further strengthen and deepen our trade relationship based on the mutual interests and win-win cooperations. At the end of the meeting, the leaders adopted 3 key documents. The first one, ASEAN-China Joint Statement on the 20th anniversary of the Declaration on the Code of Conduct of Parties in the South China Sea, the ASEAN-China Joint Statement on Strengthening Common Sustainable Development, and ASEAN-China Joint Statement on Food Security Cooperations. And then we also had the ASEAN Republic of Korea Summit, the 23rd. The leader expressed their condolences to the counterparts on the deaths of many people that stamped in Itaewon. They welcome new initiatives, for example, ASEAN-Korea Financial Cooperation Centers, and also many other priorities under the joint work plan that they have together. The ASEAN leaders and the leaders of the Republic of Korea are expressing their strong commitment to move forward their strong partnership, especially when it comes to expanding the economic relationship between the two, because they can see a lot of potentials in this. And we are hoping also to further strengthen our relationship in the forms of establishing the comprehensive strategic
partnership in the future, like some of our partners that just did, or some more partners that are wishing to achieve. Now it's the end of the briefing. I know it's a long one, but I think there's a need for everyone to have all the details of this summit, and that's my responsibility to tell. And now you can ask if you have any questions. Thank you for that comprehensive briefing. Lisa Martin from AFP. Can you confirm that behind the scenes in one of today's meetings that Cambodia and Thailand disagreed with other ASEAN countries about excluding all Myanmar junta ministers from all ASEAN meetings? Can you please explain Cambodia's position and why Cambodia thinks it's appropriate that ministers from a regime slaughtering civilians deserves a table at a seat at some of these ASEAN ministerial meetings? Well, to say is that Cambodia or Thailand or any other country, I think it's a misrepresentation of what's happening behind the scene. It's normal that member states would come with different ideas, how they want to put in the documents. And on this particular case, I think most countries are not sharing, particular decisions. So they have their own views. They come with their own ways of how ASEAN should solve these problems, based on the way that they look at the problems in Myanmar, based on their experience. And the fact that each member state comes with their own positions, it shouldn't be seen as a way to abstract things here. It's just that this is how ASEAN is making its decisions. So one point I can confirm with you that most countries are not supporting any particular decision. They come with their own positions here. I think it's a mischaracterization of the fact. Now, when it comes to the effort of ASEAN in solving the problems in Myanmar, first we have to acknowledge that it is a complex and difficult issues over there. And this fact has been shared by all the member states. And when it's complex, when it's difficult, then it is how we are going to come up with ways that we can solve such problems. As I mentioned from the beginning, our approach is to look at what would be the practical, long-term approach to solve the problems over there. And even this approach is also shared by other people. Now, when it comes to how we are going to move forward implementing the 5-point consensus, of course, in the 5-point consensus, it clearly says that there's a need for all concerned parties to participate in the implementation process. So it is not possible to say that you only want this group of people or that group of people. ASEAN needs to work with all partners or with all concerned parties in Myanmar to make sure that this whole process will be as inclusive as possible. And especially when it comes to who are the actors that would be able to make substantial progress on the implementation of the 5-point consensus. I think here is more of how you are going to make sure that the problem there can be solved as soon as possible. I think it's a very different questions from some other people who would say that, we want this, we want that, but then we forget the fact that, people are suffering. So our ultimate responsibility here is how we are going to find the solution as quickly as possible. And now you look at the statement, and Cambodia has been doing all the diplomacy behind the scene, trying to reach a consensus among all the different views of other member states. I don't want to characterize this as that, we are supporting this position or that position. No, it's not the case. We are actually facilitating. People come with different positions. As the chair, we are the facilitator. We maintain maximum flexibility to make sure that everyone is happy with this. And it's just because of our flexibility that you can get this. Otherwise, it's not possible. We tell to all partners, let's be flexible. Let's look at ways on how we can solve this problem. I know that you have that position. I know you have this position. But then can we find a common ground here? And that's our role. And sometimes people kind of misunderstand that. I mean, as a chair, we impose positions. No. Anything that we put forward, we send out days
for everyone to give their views and ideas. And then what we are going to do, we facilitate. We get all the view, we put everything in the paper. If you look at the original paper, you have 10 color. And that's the responsibility of the chair to make sure that we will come to black. And that is the documents that we have today. So we are doing this facilitating role. We are providing maximum flexibilities. We are providing maximum support to all the member states. We are caring most about the unity of ASEAN, centrality of ASEAN. And on the other hand, we are also trying to find ways on how we can help the people in Myanmar as soon as possible. I think it's easy for some of us here, talk about you should adopt this option or that option. Let's not talk about this option or that option. Let's talk about what option works. And that's the right question to ask. Next year, the Myanmar junta are planning to hold elections. There's concerns that this will be a flashpoint for further violence. Did the leaders cast their mind forward to that prospect? And what was the nature of those discussions? Will ASEAN countries be sending observers to this poll? I think it's very clear from the ASEAN positions that any solution should be done in such a way that it becomes useful, that it's not going to deepen the crisis in Myanmar. I'm not specifically saying that it's going to be this solution or that solution, but we emphasize that to our colleagues in Naypyidaw that whatever solution you are going to do, we need to make sure that it's credible, acceptable, inclusive. Otherwise, it's not going to be a solution. It's going to deepen the problems over there, making it even more difficult to get out of the crisis. Election, the same thing. It has to be the one that is accepted by all concerned parties in Myanmar, including the opposition, especially the people of Myanmar, so that it becomes a useful tool for the concerned parties in Myanmar to find a way out. Just to do it and then it's not going to be a solution, then it's still creating problems. So I think we are emphasizing our position very clear on this. It has to be a workable and effective solutions, and it is not something is going to deepen or make the situation worse on the ground. So whatever solution you want to put on the table, it's up to the Myanmar concerned parties. ASEAN is not going to be in the position to say that you should do election or you should do that. No. If you look at the 5-point consensus, it's all about facilitating a dialogue process. And after there's a dialogue process, concerned parties in Myanmar come together and then they come up with some fresh idea or innovative idea how to solve the crisis in their country. ASEAN will be behind that. So again, I just want to emphasize, any solutions that work, that help the people of Myanmar avoid this suffering, we should try. But then it has to be accepted by all concerned parties, especially the people of Myanmar, in order for Myanmar to enjoy long-lasting peace. បាទជំរាបសួរអាដាមកំភុកខ្ញុំបាទឈ្មោះសេដាមមកពីទូត BTV ឃើញថាមានការលើកឡើងច្រើនពីបញ្ហាមីយ៉ាន់ម៉ាសម្រាប់អាស៊ានវិញតើអាចទេនៅក្នុងពេលដែលអវត្តមានរបស់មីយ៉ាន់ម៉ាហើយយើងអាចព្យួរនៅក្នុងដែលគាត់ពុំបានចូលរួមនៅក្នុងកិច្ចប្រជុំហើយយើងបានចេញនូវស្ដីថ្លែងការណ៍ចំពោះបញ្ហាដែលបានកើតឡើងនេះតើអាស៊ានអាចនឹងធ្វើទៅលើបញ្ហានេះដើម្បីដាក់ឲ្យគាត់អាចនឹងចូលឬក៏អាចបន្ថយនូវសម្ពាធនៅកំពុងតែកើតឡើងនៅក្នុងប្រទេសរបស់គាត់ បាទពាក់ព័ន្ធជាមួយនឹងបញ្ហាតំណាងកម្ពុជាក្នុងនាមយើងជាប្រធានអាស៊ានគឺបន្តអ្វីដែលបានអនុវត្តកាលពីឆ្នាំទៅកាលនៅពេលដែលប្រទេសគាត់ធ្វើជាប្រធានអាស៊ានពេលនោះគឺគាត់អញ្ជើញតំណាងមិននយោបាយដោយសារតែយើងមើលឃើញថាការរីកចម្រើននៃការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចមិនទៅដល់កម្រិតមួយដែលត្រូវជាមួយនឹងការរំពឹងទុករបស់ប្រទេសសមាជិកដទៃទៀតដូច្នេះយើងក៏បន្តអញ្ជើញតំណាងមិននយោបាយ ពាក់ព័ន្ធជាមួយនឹងការអញ្ជើញតំណាងមិននយោបាយភាគីមីយ៉ាន់ម៉ាគឺគាត់អត់បានបញ្ជូនអ្នកណាគេមកចូលរួមដែរដូច្នេះកន្លែងនេះគឺភាពខុសគ្នារវាងមិនអញ្ជើញនឹងមិនមកសម្រាប់យើងនៅមើលឃើញថាវាជាការសម្រេចចិត្តដែលផ្អែកទៅលើកុងសុងស៊ីដែលយើងបានអញ្ជើញគាត់ឲ្យមកចូលរួមនៅក្នុងកិច្ចប្រជុំគ្រាន់តែថាគាត់ជាប់រវល់ឬមួយក៏គាត់មានការគិតគូរផ្សេងពីហ្នឹងគាត់មិនបានអញ្ជើញនរណាមកជំនួសដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំទាំងអស់នេះ គឺជាការបោះបង់សិទ្ធិរបស់គាត់ប៉ុន្តែមួយទៀតក៏ខ្ញុំចង់គូបញ្ជាក់ផងដែរគឺថានៅក្នុងកម្រិតឧត្តមមន្ត្រីគឺមីយ៉ាន់ម៉ាគាត់ចូលរួម
ចឹងបានន័យថាគាត់បានបញ្ជូននៅការយល់ឃើញការព្រួយបារម្ភឬមួយក៏ធៀបចូលរបស់គាត់ទៅលើឯកសារជាច្រើនរួចមកហើយជារួមមកដល់ពេលនេះគឺគាត់បន្តសហការផ្ដល់ភាពងាយស្រួលទៅដល់ប្រទេសសមាជិកគ្រាន់ថាពេលខ្លះយើងមានបញ្ហាមួយចំនួនដែលត្រូវការស្វែងរកដំណោះស្រាយរួមឬមួយក៏រកចំណុចមួយដែលអាចយល់ស្របជាមួយគ្នាបានដើម្បីធ្វើយ៉ាងណាឲ្យរាល់ការសម្រេចចិត្តវាធ្វើដំណើរទៅមុខដោយមិនមានផលប៉ះពាល់ដូច្នេះកន្លែងនេះខ្ញុំចង់គូបញ្ជាក់បន្តិចថាយើងមិនមែនមិនអញ្ជើញទេគាត់ថាយើងអញ្ជើញតំណាងនយោបាយគាត់សម្រេចថាគាត់មិនមកដូច្នេះយើងនៅតែរក្សាកៅអីនឹងទង់ជាតិរបស់មីយ៉ាន់ម៉ានៅទីនោះហើយការសម្រេចចិត្តគឺយើងគិតថាជាការសម្រេចចិត្តតាមរយៈកុងសង្ស៊ីបើយើងមិនអញ្ជើញអានឹងមិនមែនកុងសង្ស៊ីទេបានន័យថាយើងដកគាត់ចេញក្នុងកិច្ចប្រជុំមួយនេះហើយសូមអរគុណជំរាបសួរអាដាមកុងភពខ្ញុំបាទប៊ុនសំភ័មមកពីទូរទស្សន៍ CNC ស្របពេលដែលកម្ពុជាកំពុងតែរៀបចំកិច្ចប្រជុំកំពូលអាស៊ានលើកទី40-41និងកិច្ចប្រជុំពាក់ព័ន្ធនៅឯមីយ៉ាន់ម៉ានៅវិញបើយោងតាម The Washington Post បានផ្សាយថារដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាដែលដឹកនាំដោយលោកមីនុងឡាំងនឹងបានបើកការវាយប្រហារទៅលើតំបន់ភាគឦសានប្រទេសថាតើអាស៊ាននៅតែបន្តផ្ដល់ភាពទុនសម្រាប់មីយ៉ាន់ម៉ាមានន័យថាយកទុនបង្ក្រាបរឹងដដែលឬក៏យ៉ាងណាមួយទៀតតើជំនួបរវាងកម្ពុជាអាស៊ានជាមួយនឹងអង្គការសហប្រជាជាតិដែលមានអាដាមអានតូញូហ្គូតេរ៉េសដែលពិសាមុននេះបន្តិចតើមានបានលើកឡើងអំពីរឿងនឹងយ៉ាងម៉េចឬក៏ដាក់ចេញនៅវិធានការអ្វីសម្រាប់ស្ថានភាពដែលយើងមើលឃើញថាពេលខ្លះដូចជាផ្កើនឬក៏យ៉ាងណាទៅតាមការយល់ឃើញរបស់អាដាមអរគុណអាដាមបាទជាគោលជំហររបស់អាស៊ានគឺយើងថ្កោលទោសរាល់ទង្វើណាដែលជាអំពើហិង្សាហើយនេះគឺស្ដែងចេញតាមរយៈសេចក្តីថ្លែងការណ៍របស់ប្រធានអាស៊ានតាំងពីដើមឆ្នាំមកម្លេះអញ្ចឹងនៅពេលដែលមានការវាយប្រហារខ្នាតធំដែលមានការបង្កើតដែលមានជាអំពើហិង្សាគឺយើងចេញសេចក្តីថ្លែងការណ៍យើងថ្កោលទោសប៉ុន្តែក្នុងពេលជាមួយគ្នាគឺយើងជំរុញឲ្យភាគីទាំងអស់អនុវត្តការអត់ធ្មត់ជៀសវាងការប្រើប្រាស់កម្លាំងហើយបើសិនជាអ្នកទាំងអស់គ្នាមើលនៅក្នុងឯកសារដែលមាន15ចំណុចនេះគឺយើងបញ្ជាក់ទៀតដែរថានរណាក៏ដោយមិនមែនត្រឹមតែក្រុមប្រឹក្សារដ្ឋបាលរដ្ឋទេនរណាក៏ដោយដែលមានកម្លាំងប្រដាប់អាវុធដែលនាំទៅដល់អំពើហិង្សាឬមួយក៏ការបាត់បង់ជីវិតរបស់ប្រជាជនស្លូតត្រង់គឺយើងត្រូវតែឲ្យទទួលខុសត្រូវហើយត្រូវតែថ្កោលទោសស្មើគ្នាពីព្រោះនៅក្នុងបរិបទសង្គ្រាមម្នាក់សុទ្ធតែមានកំភ្លើងអញ្ចឹងខ្ញុំសូមរាយរាប់ឡើងវិញបន្តិចចុះពាក់ព័ន្ធជាមួយនឹងក្រុមប្រដាប់អាវុធនៅមីយ៉ាន់ម៉ាវាមានក្រុមប្រឹក្សារដ្ឋបាលរដ្ឋមួយក៏តាត់ម្ដងដែលជាក្រុមយោធាប៉ុន្តែក្នុងពេលជាមួយគ្នាក៏មានក្រុមប្រដាប់អាវុធជនជាតិរហូតដល់ទៅ20ក្រោយមកទៀតបន្ទាប់ពីមានវិបត្តិនយោបាយវាថែមក្រុមប្រដាប់អាវុធទៀតឧទាហរណ៍ដូចជាក្រុមប្រដាប់អាវុធការពារប្រជាជនដែលជាផ្នែកមួយរបស់រដ្ឋាភិបាលឯកភាពជាតិដែលបង្កើតឡើងដោយក្រុមមួយចំនួនដែលជាថ្នាក់ដឹកនាំរបស់គណៈបក NLD ពីមុនដូច្នេះវាមានភាពស្មុគស្មាញដោយសារតែម្ខាងសិតតែមានអាវុធប្រឈមមុខគ្នាហើយប្រើប្រាស់ភាសាដែលថាត្រូវតែកំទេចគ្នាទៅវិញទៅមកអញ្ចឹងនៅក្នុងស្ថានភាពបែបហ្នឹងគឺលំបាកណាស់ដើម្បីធ្វើយ៉ាងណាឲ្យមានការមិនបាញ់គ្នាហើយតែពេលតែចាប់ផ្ដើមលឺស្នូរកំភ្លើងហើយគឺទៅមកហ្នឹងហើយអញ្ចឹងហើយបានជាពេលដែលសម្ដេចតេជោលោកធ្វើទស្សនកិច្ចលើកទី1ក៏បានបញ្ជាក់ជាមួយនឹងនាយឧត្តមសេនីយ៍មីនុងលៀងដែរដាច់ខាតត្រូវតែមានបទឈប់បាញ់បើសិនជាទាំងសងខាងនៅតែកាន់អាវុធហើយយើងខំស្នើឲ្យគាត់កុំប្រើប្រាស់អំពើហិង្សាវាមានការលំបាកប៉ុន្តែបើសិនជាទាំងអស់គ្នាសម្រាប់ចិត្តហើយមិនប្រើប្រាស់អាវុធឬមួយក៏ទុកអាវុធមកកន្លែងសិនទៅហើយអនុវត្តខ្ជាប់ខ្ជួនអាកិច្ចព្រមព្រៀងបទឈប់បាញ់ហ្នឹងវាក៏មានភាពងាយស្រួលសម្រាប់យើងក្នុងការជំរុញការមិននាំទៅដល់អំពើហិង្សាដូចគ្នាដែរអញ្ចឹងអ្វីដែលសំខាន់សម្រាប់យើងពេលនេះគឺថានៅតែបន្តជំរុញឲ្យភាគីទាំងអស់ដែលមានអាវុធសូមចរចាគ្នាឲ្យបានឆាប់ដើម្បីសម្រេចឲ្យបានកិច្ចព្រមព្រៀងបទឈប់បាញ់ឲ្យបានលឿនហើយនៅពេលដែលបានកិច្ចព្រមព្រៀងបទឈប់បាញ់សូមអនុវត្តឲ្យបានខ្ជាប់ខ្ជួនឲ្យបានពេញលេញដើម្បីគ្មានដើម្បីនរណាទេគឺដើម្បីតែអាយុជីវិតនិងសុខុមាលភាពរបស់ប្រជាជនមីយ៉ាន់ម៉ាតែប៉ុណ្ណោះពាក់ព័ន្ធជាមួយនឹងសំណួរទី2ខ្ញុំសូមចាំស្អែកព្រឹកឡើងខ្ញុំជូនជាព័ត៌មានវិញដោយសារតែកិច្ចប្រជុំកំពូលអាស៊ានជាមួយនឹងអង្គការសហប្រជាជាតិកំពុងតែកើតឡើង
ហើយខ្ញុំគិតថាគឺនឹងមានការលើកឡើងពីបញ្ហានេះដើម្បីឲ្យខ្ញុំអាចឆ្លើយដោយច្បាស់លាស់មិនមែនជាគោលជំហររបស់ខ្ញុំឬការមើលឃើញរបស់ខ្ញុំដែលវាឆ្លុះបញ្ចាំងពីការគិតរបស់ថ្នាក់ដឹកនាំអាស៊ានក៏ដូចជាថ្នាក់ដឹកនាំរបស់អង្គការសហប្រជាជាតិខ្ញុំគិតថាពេលស្អែកខ្ញុំឆ្លើយវាមានភាពប្រកបជាច្រើនជាងនឹងបាទសូមអរគុណ Hi, I'm Jan from VN Spread Vietnam. What can you say about is there the U.S. ASEAN comprehensive strategic partnership is on the agenda for the upcoming U.S. ASEAN summit? And what would you say about the first visit of President Biden to the South Asia when Cambodia as a host of this year's summit? Thank you. Well, I'm looking forward to that tomorrow. And on the second question, I think it gives a lot of meaning to the ASEAN-led mechanism. As a grouping, we hope that our partners will come to our city and having meeting with our leaders, especially major power. That's why a lot of attentions have been focusing on who's coming, who's not coming, and so on. But what I can say to you is that most leaders are coming to town, and at the times that there are 3 summits happening at the same time. Now, on your specific questions of President Biden, I think it's a good thing for both of us. For us, we hope that we can further expand our relationship with the U.S. It becomes stronger, it becomes more comprehensive. There's so much potentials in our partnership, especially when it comes to economics, but also many other issues. For example, climate change, pandemic, sustainable development, poverty reduction, technology, and so on. So we are hoping that with the high-level representative from the U.S. coming to town, having a meeting with our leaders, more ideas, more priority will be put on the table. Because normally when leaders come, they have to come big, with some big ideas, what they want to do in the region and so on. And what is interesting is that we are on the ways to establishing the ASEAN-US Comprehensive Strategic Partnership. These ideas are important because it's going to structure our relationship in many years to come. So for ASEAN, it is, the best things. And we're hoping that other leaders will do the same thing, that they should come to our city, enjoy their times there, but most important of all, having conversations with our leaders, exploring all the possibilities that we can work together, and that something would be for mutual benefit. So for us, it's an exciting moment, but we're also excited that other leaders are also coming to town, and we are welcoming, more of them in the days to come. I know that there's a new report that, there may be some changes to the scheduled meeting between ASEAN and Japan. I can tell you that there's no changes to that. Everything will happen as planned. ជំរាបសួរអាយដាមនាងខ្ញុំឡាយសុភាវតីពីសារព័ត៌មានថ្មីខ្ញុំមានមួយសំណួរដោយសារតែគាត់សម្គាល់ឃើញថាការនៅកិច្ចប្រជុំអាស៊ានជារៀងរាល់លើកឃើញថាមានការថតថ្នាក់រវាងថ្នាក់ដឹកនាំផ្សេងគ្នានៅពេលដែលថតរូបជុំគ្នាគឺមានការពាត់ដៃប៉ុន្តែនៅក្នុងឆ្នាំនេះឃើញមានការលើកដៃបែបនេះតើជាសញ្ញាផ្លាស់ប្ដូរឬក៏មានអត្ថន័យយ៉ាងណាដែរអាយដាមចា៎ចម្លើយខ្លីគឺដោយសាររឿងកូវីដ ជៀសវាងតាមតែអាចធ្វើទៅបានការប៉ះការអីដូច្នេះគោយើងរើសយកជំរើសមួយនេះទៅអត់មានអីប្រែប្រួលទេគឺដោយសាររឿងកូវីដទេហើយនេះគឺចាប់ផ្ដើមអនុវត្តម្ដងមកកាលមកហើយកាលពីមុននៅក្នុងពេលដែលមានការប្រជុំដោយផ្ទាល់ខ្លះនៅពេលដែលចំនួនករណីកូវីដនៅខ្ពស់នៅឡើយថ្មីត្បិតតែក្នុងករណីប្រទេសកម្ពុជាយើងមិនមានបញ្ហាកូវីដឬមួយក៏យើងមិនមែនជារឿងដែលគួរឲ្យព្រួយបារម្ភប៉ុន្តែសុខភាពសុខុមាលភាពរបស់ភ្ញៀវយើងគឺជារឿងសំខាន់បំផុតយើងចង់ឲ្យគាត់មកដល់ចូលរួមប្រជុំត្រឡប់ទៅវិញគឺ COVID free ជំរាបសួរអាយដាមខ្ញុំបាទវុទ្ធចន្ទរាពីខាងសារព័ត៌មាន Digital Cambodia ចង់ត្រឡប់ទៅកាន់បញ្ហាមីយ៉ាន់ម៉ាវិញដោយសារតែបើយោងទៅតាមការវិតម្លៃនិងសម្រាប់ចិត្តរបស់ប្រមុខដឹកនាំអាស៊ានស្ដីពីការអនុវត្តកិច្ចព្រមព្រៀងជាឯកច្ឆន្ទ5ចំណុចបញ្ហាមីយ៉ាន់ម៉ាហ្នឹងដែលបានចេញផ្សាយដោយបានអាយដាមបានជម្រាបជូនដែរខ្ញុំបានចាប់អារម្មណ៍ទៅចំណុចទី9ដែលបានលើកឡើងថាបកគលសិទ្ធិទៅឲ្យក្រុមប្រឹក្សាសម្របសម្រួលអាស៊ានដើម្បីពិនិត្យឡើងវិញបន្ថែមទៅលើភាពជាតំណាងរបស់មីយ៉ាន់ម៉ានៅក្នុងកិច្ចប្រជុំអាស៊ានបើស្ថានភាពតម្រូវក្នុងន័យនេះតើបានន័យថា
អាស៊ាននឹងបើកផ្លូវឲ្យខាងភាគីមីយ៉ាន់ម៉ាពាក់ព័ន្ធនឹងនយោបាយចូលរួមក្នុងកិច្ចប្រជុំវិញមែនដែរឬទេឬមួយក៏នឹងកាត់បន្ថយការចូលរួមពីភាគីមីយ៉ាន់ម៉ាទៀតដោយសារតែនៅក្នុងកិច្ចប្រជុំកំពូលយើងដឹងហើយយើងអត់បានអញ្ជើញភាគីនយោបាយទេប៉ុន្តែបើកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីហិរញ្ញវត្ថុថ្នាក់រដ្ឋមន្ត្រីការពារជាតិគឺមានភាគីមីយ៉ាន់ម៉ាចូលរួមអញ្ចឹងបានន័យថាជាការបើកផ្លូវឬក៏ជាការកាត់បន្ថយរដ្ឋបិទដាក់សម្ពាធជាងមុនបើយោងទៅតាមឃ្លាចុងក្រោយបាននិយាយថាប្រសិនបើស្ថានភាពតម្រូវអញ្ចឹងតើស្ថានភាពតម្រូវនឹងជាស្ថានភាពបែបណាវិញហើយភ្ជាប់ជាមួយនឹងសំណួរនឹងដែរពាក់ព័ន្ធជាមួយនឹងបញ្ហាមីយ៉ាន់ម៉ាដូចគ្នាប៉ុន្តែភ្ជាប់ជាមួយនឹងបញ្ហាសមាជិកភាពរបស់ Timor Leste បើសិនជានៅឆ្នាំក្រោយពីព្រោះថានៅតាមការសេចក្តីប្រកាសការពីរសៀលថ្ងៃមិញហ្នឹងបានឲ្យដឹងថានៅឆ្នាំ2023អាស៊ាននឹងអនុម័តពេញសិទ្ធិតែម្ដងសម្រាប់សមាជិកភាពរបស់ទីម៉ូខ្លះជាសមាជិកទី11របស់អាស៊ានអញ្ចឹងថាតើបើសិនជារហូតដល់ឆ្នាំក្រោយឆ្នាំ2023នៅតែមិនមានវត្តមានភាគីមីយ៉ាន់ម៉ាចូលរួមមិនមានវឌ្ឍនភាពទៅលើចំណុចទាំង5ជាឯកច្ឆន្ទនឹងទេបានន័យថាតើវាអាចនឹងប៉ះពាល់ទៅដល់ធម្មនុញ្ញអាស៊ានក្នុងការសម្រេចចិត្តអនុម័តឲ្យជាផ្លូវការឲ្យទីម៉ូចូលជាសមាជិកទី11ដែរទេពីព្រោះថាអត់មានកុងសង្ស៊ីគឺថាមានតែ9ប្រទេសខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនអាដាមបាទពាក់ព័ន្ធជាមួយនឹងសំណួរទី1ចំណុចដែលសំខាន់នៅត្រង់នេះគឺក្នុងករណីស្ថានភាពតម្រូវបានន័យថាបើសិនជាមានការរីកចម្រើនការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចទៅមុខអំពើហិង្សាលែងមានភាគីពាក់ព័ន្ធចាប់ផ្ដើមចូលរួមក្នុងកិច្ចសន្ទនាដោយអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចខ្ញុំគិតថាវាគួរគប្បីសម្រាប់រដ្ឋមន្ត្រីការបរទេសអាស៊ានឬមួយក៏ក្នុងករណីនេះគឺរដ្ឋមន្ត្រីទទួលបន្ទុកក្រុមប្រឹក្សាសម្របសម្រួលអាស៊ានពិភាក្សាទៅលើរឿងនេះដូច្នេះខ្ញុំគិតថាវាអាស្រ័យទៅលើការរីកចម្រើនជាក់ស្ដែងទៅវិញទេហើយបើសិនជាភាគីទាំងអស់មានការតាំងចិត្តខ្ពស់ព្យាយាមធ្វើឲ្យមានការរីកចម្រើនព្យាយាមធ្វើឲ្យមានការវិវត្តទៅរកទិសវិជ្ជមានខ្ញុំគិតថាបញ្ហានេះគឺវិរដ្ឋមានភាពងាយស្រួលនៅក្នុងឯកសារដដែលក៏បានបញ្ជាក់ដែរថាមីយ៉ាន់ម៉ានៅតែបន្តជាសមាជិកដ៏សំខាន់របស់យើងហើយយើងចង់ឃើញមីយ៉ាន់ម៉ាត្រឡប់មកប្រកបដោយភាពវិញឲ្យបានលឿនតាមតែអាចធ្វើទៅបានអញ្ចឹងហើយចំណុចនេះក៏វាពាក់ព័ន្ធជាមួយនឹងចម្លើយរបស់ខ្ញុំមុនដែរសំណួរដែលសំខាន់សម្រាប់យើងទាំងអស់គ្នាគឺធ្វើយ៉ាងណាឲ្យមីយ៉ាន់ម៉ាអាចក្លាយទៅជាសមាជិកដែលអាចបន្តការងារគ្រប់បែបយ៉ាងដោយធម្មតាជាមួយនឹងបណ្ដាប្រទេសសមាជិកអាស៊ានវិញហើយចំណុចនេះគឺយើងនឹងព្យាយាមឲ្យអស់លទ្ធភាពដើម្បីសម្រេចឲ្យបានពាក់ព័ន្ធជាមួយនឹងសំណួរទី2ខ្ញុំសូមកែបន្តិចនៅក្នុង4ចំណុចដែលបានបញ្ជាក់គឺអត់មានកន្លែងណាថានៅក្នុងឆ្នាំ2023ទីម៉ូខាងកើតនឹងក្លាយទៅជាសមាជិកពេញសិទ្ធិទេនៅក្នុងកិច្ចប្រជុំលើកទី1ក្នុងឆ្នាំ2023នៅក្រោមភាពជាប្រធានរបស់ឥណ្ឌូនេស៊ីថ្នាក់ដឹកនាំកម្ពុជារបស់អាស៊ាននឹងសម្រេចទៅលើផែនទីចង្អុលផ្លូវហើយនៅក្នុងផែនទីចង្អុលផ្លូវហ្នឹងគឺនឹងគូសបញ្ជាក់រាល់ការងារអត្ថិភាពទាំងឡាយដែលមានដែលទីម៉ូខាងកើតត្រូវបំពេញដើម្បីធ្វើយ៉ាងណាឲ្យបណ្ដាប្រទេសសមាជិកពេលដែលគាត់វាយតម្លៃទៅគឺគាត់គិតថាទីម៉ូខាងកើតគឺរួចរាល់អញ្ចឹងកន្លែងនេះបើសិនជាគាត់ធ្វើរួចរាល់ក្នុងចុងឆ្នាំ2023ហេតុអីបានជាយើងមិនអាចធ្វើបានប៉ុន្តែបើសិនជាគាត់ត្រូវការរហូតដល់2024អាហ្នឹងក៏វាមានភាពបត់បែនតាមជាក់ស្ដែងនឹងដែរបើទោះបីជា2023គាត់រួចរាល់ហើយខាងភាគីទីម៉ូរួចរាល់ហើយប៉ុន្តែនៅតែមិនមានវត្តមានមីយ៉ាន់ម៉ាដដែលអាហ្នឹងនៅតែអាចទៅរួចយើងមើលដូចអ្វីដែលយើងបានធ្វើថ្ងៃនេះគឺយើងបានអញ្ជើញតំណាងនយោបាយរបស់មីយ៉ាន់ម៉ាឲ្យមកចូលរួមគឺគាត់មិនបានមកហើយរាល់ឯកសារទាំងអស់នេះគឺយើងបានសម្រេចក្នុងទម្រង់ដែលយើងគិតថាវាជាកុងសង្ស៊ីរវាងប្រទេសសមាជិកអាស៊ានខ្ញុំគិតថាទាំងអស់នេះគឺផ្ដល់ភាពបត់បែនគ្រប់គ្រាន់សម្រាប់ឲ្យអាស៊ានដើម្បីធានាថាយើងបន្តជំរុញរបៀបវិរៈតំបន់ទៅមុខដោយមិនមានការរាំងស្ទះខ្ញុំសូមអនុញ្ញាតទុកឲ្យគ្នាយើងផ្សេងទៀតសួរសំណួរផងសូមជម្រាបសួរឯកឧត្តមនាងខ្ញុំថាវីមកពីសារព័ត៌មានកសន្តិភាពនាងខ្ញុំមានសំណួរតបជាប់ជាមួយនឹងបងប្រុសដែរដែលពាក់ព័ន្ធជាមួយនឹងទីម៉ូឡេយើងឃើញថាទីម៉ូគាត់បានស្នើសុំចូលជាសមាជិកទី11នៅអាស៊ានឲ្យរយៈពេល11ឆ្នាំហើយប៉ុន្តែនៅតែអត់ទាន់បានពេញសិទ្ធិអញ្ចឹងសំណួរខ្ញុំមានតែមួយទេខ្ញុំចង់ដឹងថាតើអ្វីដែលជាឧបសគ្គឬក៏តើទីម៉ូត្រូវបំពេញលក្ខខណ្ឌអ្វីជាចម្បងខ្លះទៀតដើម្បីអាចក្លាយជាសមាជិកអាស៊ានពេញសិទ្ធិអរគុណអាដាម
សម្រាប់កម្ពុជាគឺយើងចង់ឃើញគាត់ធ្វើជាខ្លាយទៅជាសមាជិករបស់អាស៊ានភ្លាមមិនមែនជាសំណួរសម្រាប់យើងទេប៉ុន្តែដោយតែខ្ញុំលើកឡើងអាស៊ានគឺជាដំណើរការនៃការសម្រេចចិត្តដោយពឹងផ្អែកទៅលើការជជែកនិងកុងសង្ស៊ីអញ្ចឹងធម្មតាប្រទេសសមាជិកមួយគាត់មានការយល់ឃើញរៀងៗខ្លួនដែលគាត់គិតថាគាត់នៅខ្វះនេះគាត់ត្រូវបំពេញបន្ថែមកន្លែងនោះអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាគួរបដោតឥឡូវហ្នឹងគឺទៅលើឯកសារចុងក្រោយហ្នឹងខ្ញុំយល់ដែលថាពេលខ្លះយើងចង់ដឹងពីសារបានគាត់ខ្វះអីគាត់ត្រូវបំពេញបន្ថែមអីចម្លើយទាំងអស់ហ្នឹងគឺមាននៅក្នុងផែនទីចង្អុលផ្លូវដែលនឹងដាក់ជូនថ្នាក់ដឹកនាំកម្ពុជាអាស៊ានសម្រាប់ក្នុងខែ4ឆ្នាំក្រោយប្រសិនបើយើងរៀបចំកិច្ចប្រជុំកម្ពុជាទៅតាមកាលវិភាគដូចយើងធ្វើរាល់ដងគឺខែ4ជាទូទៅនៅក្នុងឆ្នាំក្រោយអញ្ចឹងនៅក្នុងផែនទីចង្អុលផ្លូវនឹងបង្ហាញហើយស្អីខ្លះប៉ុន្តែកន្លែងនេះក៏ដូចជាខ្ញុំអានជូនអ្នកទាំងអស់គ្នាអំបញ្ញមិញដែរគឺវាឆ្លោះបញ្ចាំងអំពីលទ្ធផលនៃបេសកកម្មស្វែងយល់ការពិតនៅទីម៉ូខាងកើតអញ្ចឹងនៅក្នុងបេសកកម្មហ្នឹងគេមានរបាយការណ៍គេមកកន្លែងណាវិជ្ជមានកន្លែងណាមិនវិជ្ជមានហើយកន្លែងមិនវិជ្ជមានហ្នឹងហើយជាកន្លែងដែលយើងត្រូវតែបន្តធ្វើទាំងអស់គ្នាដើម្បីធានាថាពួកគាត់អាចត្រៀមខ្លួនរួចជាស្រេចដើម្បីក្លាយទៅជាសមាជិកពេញសិទ្ធិហើយកន្លែងហ្នឹងក៏បានបញ្ជាក់ដែរថាប្រទេសសមាជិកទាំងអស់ហើយនឹងដៃគូអាចជួយគាត់បានពីព្រោះទុកឲ្យគាត់ធ្វើម្នាក់ឯងគីឡូវាខ្វះធនធានខ្វះលទ្ធភាពប៉ុន្តែ2ចំណុចដែលយើងត្រូវយកចិត្តទុកដាក់ធំបំផុតនៅក្នុង4ចំណុចហ្នឹងហើយដែលយើងចាត់ទុកថាវាជារឿងវិជ្ជមានសម្រាប់យើងទាំងអស់គ្នាធ្វើត្បិតតែវាអស់11ឆ្នាំហើយយើងក៏បង្ហាញពីការយល់ឃើញរបស់យើងដែរថារឿងនេះវាគួរតែដោះស្រាយជាយូរមកហើយប៉ុន្តែវាបន្តរហូតមកដល់ឥឡូវគឺបានន័យថាហ្នឹងគឺជាយន្តការរបស់អាស៊ានយើងត្រូវតែពឹងផ្អែកទៅលើការជជែកហើយនឹងកុងសង្ស៊ីប៉ុន្តែ2ចំណុចដែលយើងត្រូវកត់ត្រាគឺទី1ជាគោលការណ៍ទីមកខាងកើតគឺជាសមាជិកទី11របស់អាស៊ានរួចមួយហើយទី2ទីមកខាងកើតក្នុងនាមជាអ្នកអង្កេតការកន្លែងនេះខ្ញុំចង់បញ្ជាក់បន្តិចពាក្យថាអ្នកអង្កេតការរបស់អាស៊ានគឺយើងអត់ចេះតែឲ្យអ្នកផ្សេងទេពាក្យអង្កេតការគឺយើងយកមកប្រើប្រាស់ជាមួយតែអ្នកដែលមានសក្តានុពលនឹងក្លាយជាប្រទេសសមាជិកទេមិនប្រទេសមួយទៀតនៅអាមេរិកឡាទីនយើងឲ្យគាត់ជាអ្នកអង្កេតការអត់ទេយើងឲ្យ guest of the chair ជាភ្ញៀវរបស់ប្រធានទេពាក្យថា observer គឺសម្រាប់ prospective member only អញ្ចឹងគឺគាត់អាចចូលរួមប្រជុំបានហើយចូលរួមទាំងកិច្ចប្រជុំកំពូលពេញអង្គរបស់អាស៊ានទៅទៀតអញ្ចឹងចំណុច2ហ្នឹងគឺយើងត្រូវតែផ្ដោតរាយការណ៍ហើយចាត់ទុកថាវាជាជំហានវិជ្ជមានរបស់យើងហើយនេះហើយគឺជាកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងពេលដែលយើងធ្វើជាប្រធានអាស៊ាននៅពេលដែលមតិមួយចំនួនទៀតគិតថាយើងមិនបានសម្បីតែប៉ុណ្្នឹងផងប៉ុន្តែឥឡូវយើងសម្រេចបានប៉ុណ្្នឹងហើយជាជំហានដ៏វិជ្ជមានធំមួយសម្រាប់គាត់ទាំងការទទួលស្គាល់ជាផ្លូវការជាសាធារណៈហើយនឹងលទ្ធភាពក្នុងការចូលរួមពីនឹងទៀតទៅគឺចាប់ផ្ដើមប្រឹងទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាឲ្យគាត់ចូលជាសមាជិកហើយខ្ញុំចង់គូបញ្ជាក់ដែរថាវាមិនមែនជារឿងថ្មីទាំងស្រុងទេដូចក្នុងករណីប្រទេសយើងមួយចំនួននេះពេលដែលទទួលបានការគ្រប់គ្រងជាគោលការណ៍ហើយត្រូវការពេល2-3ឆ្នាំទម្រាំយើងចូលពេញសិទ្ធិដោយក្នុងករណីប្រទេសឡាវប្រទេសមីយ៉ាន់ម៉ាអីផ្សេងជាដើមបាទសូមជម្រាបសួរអាដាមខ្ញុំបាទពិសិដ្ឋមកពីបណ្ដាញព័ត៌មាន Fresh News ខ្ញុំបាទមាន2សំណួរដែរពាក់ព័ន្ធទៅនឹងទី1គឺកាលពីម្លងពេលយើងរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានហ្នឹងគឺសម្ដេចតេជោហ៊ុនសែនក្នុងសម្ដេចអញ្ជើញពិធីបើកហ្នឹងគឺបានថ្លែងនៅគំនិតដូចផ្ដើមដើម្បីបង្កើត RZIP ឲ្យមានលេខាធិការដ្ឋាននៅភ្នំពេញអញ្ចឹងតើក្នុងពេលកិច្ចប្រជុំព្រឹត្តិការណ៍ដែល7កម្មវិធីខ្ញុំនិយាយថាក្នុងពេលហ្នឹងនេះយើងមានការពិភាក្សាពីគំនិតផ្ដួចផ្ដើមនេះដែរទេហើយយើងមានវឌ្ឍនភាពឬក៏មានដំណើរការយ៉ាងណាដែរថាអាចកើតឡើងនៅពេញឬក៏យ៉ាងណាដែរអាដាមហើយពាក់ព័ន្ធនឹងមួយទៀតគឺសំណួរខ្ញុំដោយសារថ្ងៃមិញមាន ASEAN China Summit ហើយចង់ដឹងថានរណាក៏ដឹងដែរថាអាស៊ានមានប្រទេសមួយចំនួនអាស៊ានមានចំនួននៅសមុទ្រចិនខាងត្បូងជាមួយនឹងចិនហើយរឿងនេះកាលពីឆ្នាំ2012គឺជារឿងក្តៅខ្លាំងតែម្ដងអញ្ចឹងតើ10ឆ្នាំមកនេះ
រឿងហ្នឹងនៅតែក្តៅតទៀតហើយមានវឌ្ឍនភាពឬក៏ដំណើរការល្អយ៉ាងណាដែរឬក៏វានៅតែជាបញ្ហាដ៏ស្មុគស្មាញសូមអរគុណអាដាមបាទសូមអរគុណពាក់ព័ន្ធជាមួយនឹងសំណួរទី1នៅក្នុងយន្តការនៃការសម្រេចចិត្តរបស់អាស៊ានក៏ភាពជាក់ស្ដែងដើម្បីធានាថាលេខាធិការឋានមួយនេះនឹងអាចប្រព្រឹត្តទៅប្រកបដោយប្រសិទ្ធភាពខ្ពស់ជារួមពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺត្រូវការធ្វើការវាយតម្លៃដូច្នេះហើយទាំងអស់នោះគឺជាការងាររបស់ក្រមបច្ចេកទេសប៉ុន្តែសម្រាប់ថ្នាក់ដឹកនាំកម្ពុជាគឺបានបញ្ជាក់ច្បាស់ហើយពីគោលបំណងហើយនឹងការតាំងចិត្តរបស់ខ្លួនក្នុងការធ្វើជាម្ចាស់ផ្ទះស្ថាប័នមួយនេះហើយជាការពិតណាស់គូបានបង្ហាញដែរថាដោយមើលពីវិសាលភាពនិងសារៈសំខាន់នៃកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយនេះគឺវាតម្រូវឲ្យមានលេខាធិការឋានដាច់ដライមួយដើម្បីឲ្យអាចអនុវត្តឲ្យបានពេញលេញពាក់ព័ន្ធជាមួយនឹងសំណួរទី2ថ្មីត្បិតតែបញ្ហាសមុទ្រចិនខាងត្បូងនៅតែជាបញ្ហាសំខាន់មួយនៅក្នុងតំបន់ខ្ញុំក៏ចង់គូសបញ្ជាក់ផងដែរថាប៉ុន្មានឆ្នាំនេះសមុទ្រចិនខាងត្បូងគឺស្ងប់ស្ងាត់ទេមិនមានចំនួនអីទេមានការខ្វែងគំនិតគ្នាឬមួយក៏អីប៉ុន្តែវាតិចតួចមិននាំទៅដល់រីករាលដាលឬមួយក៏ការប៉ះទង្គិចគ្នាអ្វីនោះដែរភាគីពាក់ព័ន្ធទាំងអស់គឺព្យាយាមសហការគ្នាទៅលើអ្វីដែលពួកគាត់អាចសហការគ្នាបានដូច្នេះខ្ញុំអាចនិយាយបានថាអ្វីត្បិតតែវានៅជាបញ្ហាហើយបញ្ហានេះគឺភាគីពាក់ព័ន្ធទាំងអស់ក៏បានបង្ហាញពីអកប្បកិរិយាដែលថាគឺជារឿងដែលត្រូវការពេលវេលាដើម្បីដោះស្រាយដែរអញ្ចឹងអ្វីដែលពួកគាត់កំពុងធ្វើបច្ចុប្បន្នគឺកសាងជំនឿទុកចិត្តហើយព្យាយាមរកកន្លែងណាដែលអាចសហការជាមួយគ្នាឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងបរិស្ថានសមុទ្រពាក់ព័ន្ធជាមួយនឹងការវិវត្តពាក់ព័ន្ធជាមួយនឹងសន្តិសុខសមុទ្របទល្មើសសមុទ្រអីជាដើមដែលគាត់អាចធ្វើការជាមួយគ្នាបានហើយទាំងអស់ហ្នឹងគឺជារឿងដែលវិជ្ជមានទេដោយឡែកសម្រាប់កម្ពុជាដែលនៅក្នុងឆ្នាំ2002នោះយើងជាកន្លែងដែលចាប់ផ្ដើមDOC ផងហើយឆ្នាំហ្នឹងយើងក៏បានចេញសេចក្តីថ្លែងការណ៍ដើម្បីអបអរសាទរខួប20ឆ្នាំទៅទៀតអញ្ចឹងកន្លែងហ្នឹងអ្វីទៅបិទតែយើងទាំងអស់គ្នាទាញយកស្ថានភាពក្នុងឆ្នាំ2012ប៉ុន្តែគួរតែទាញប្រវត្តិសាស្ត្រនៅឲ្យវែងជាងនេះបន្តិចបានន័យថាចំណុចចាប់ផ្ដើមដែលរៀបចំមកចេញជាក្រមឬមួយក៏របៀបរបបក្នុងការទំនាក់ទំនងឬមួយបញ្ជាការប៉ះទង្គិចគ្នានៅសមុទ្រគឺចាប់ផ្ដើមចេញពីយើងមកទេហើយដែលឆ្នាំនេះយើងចាប់ផ្ដើមធ្វើការអបអរសាទរចំពោះខួប20ឆ្នាំនេះពាក់ព័ន្ធជាមួយនឹងការចរចា COC កម្ពុជាបានដើរតួនាទីស្ថាបនាបំផុតចូលរួមចំណែកដើម្បីជំរុញពន្លឿនធ្វើយ៉ាងណាឲ្យការចរចានេះបានចប់សពគ្រប់ការអានជាលើកទី1ពាក់ព័ន្ធជាមួយនឹងពង្រៀងសេចក្តីមួយនេះគឺតាំងពីឆ្នាំ2018ខែ7ថ្ងៃ3ខែ8 2018ហើយរួចរាល់នៅក្នុងថ្ងៃ20ជាងក្នុងខែ7ឆ្នាំ2019ហើយការជជែកលើការអានជាលើកទី2គឺនៅក្នុងខែ10ឆ្នាំ2019ប៉ុន្តែក្រោយមកប្រហែលខែក៏មានបញ្ហាកូវីដហើយយើងជាប់កូវីដ2ឆ្នាំហើយឯកសាររបៀបនេះមិនមែនយើងជជែកតាម Zoom បានទេគឺត្រូវការជួបគ្នាដោយផ្ទាល់ជជែកគ្នាដោយផ្ទាល់ហើយពេលដែលស្ថានភាព COVID-2 ស្បើយភ្លាមគឺយើងចាប់ផ្ដើមរៀបចំឲ្យមានកិច្ចប្រជុំដោយផ្ទាល់ភ្លាមនៅសៀមរាបតាមពិតគោលដៅយើងគឺយើងចង់បញ្ចប់ការអានជាលើកទី2នៃសេចក្តីព្រាងហ្នឹងប៉ុន្តែដោយសារតែស្ថានភាព COVID ហើយដែលធ្វើឲ្យយឺតយ៉ាវទៅដល់ការរៀបចំកិច្ចប្រជុំដោយផ្ទាល់ទាំងអស់នេះក៏មានការយឺតយ៉ាវទៅដល់ការបញ្ចប់ប៉ុន្តែជាវឌ្ឍនភាពគឺបានច្រើនមែនទែនហើយយើងសង្ឃឹមថា
ផ្អែកទៅលើវឌ្ឍនភាពដែលបានកើតឡើងនៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននេះប្រទេសប្រធានក្រោយទៀតគឺអាចបញ្ចប់ឲ្យបានទាន់ពេលវេលាដើម្បីធានាថាក្របមួយនេះនឹងអាចយកមកសម្រាប់គ្រប់គ្រងការទំនាក់ទំនងក៏ដូចជាជួយទៅដល់ប្រទេសដែលពាក់ព័ន្ធនៅក្នុងសមុទ្រចិនខាងត្បូងអាចដោះស្រាយបញ្ហាជាមួយគ្នាដោយសន្តិវិធីហើយបើសិនជាមានបញ្ហាអាចមានមធ្យោបាយដើម្បីធ្វើកុំឲ្យវារីករាលដាលជាដើមដោយសារតែសំណួរថ្ងៃនេះច្រើនហើយដូច្នេះខ្ញុំសូមបញ្ចប់ត្រឹមពេលនេះហើយសូមអរគុណជាច្រើនទៅដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយពេលរងចាំរហូតដល់ចប់ខ្ញុំដឹងថាវាយឺតមែនទែនដែរប៉ុន្តែសូមអរគុណហើយនឹងសង្ឃឹមថាជួបបងប្អូនទាំងអស់នៅពេលព្រឹកថ្ងៃស្អែកតាមម៉ោងដដែល So thank you very much to all the media colleagues for spending time with me. It's a long media briefing. You have to stay late, but I hope that you enjoy your dinner after this. Thank you very much. Keep safe and enjoy your evening. Thank you. អាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនជនរួមជាតិជាទីគោរពកិច្ចប្រជុំកំពូលអាស៊ានលើកទី41ថ្ងៃទី2បានបញ្ចប់ហើយដោយដែលសម្ដេចអាដាមលោកជំទាវបានជ្រាបហើយគឺតាំងពីព្រឹកម៉ោង8មកគឺពិធីបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី41ក្រោមអធិបតីភាពសម្ដេចតេជោនាយរដ្ឋមន្ត្រីនិងជាប្រធានអាស៊ានហើយក៏មានការចូលរួមពីថ្នាក់ដឹកនាំដែលជាថ្នាក់ដឹកនាំអាស៊ាននឹងចូលរួមក្នុងពិធីបើកនេះគឺប្រព្រឹត្តទៅដោយរលូនផងដែរហើយបន្តមកទៀតគឺថ្នាក់ដឹកនាំអាស៊ានក៏បានជជែកពិភាក្សាគ្នាទាក់ទងទៅនឹងកិច្ចប្រជុំដែលខ្លឹមសារបាញ់មិញគឺខាងអ្នកនាំពាក្យបានផ្ដល់ជូនសម្ដេចអាដាមលោកជំទាវបានទេសនាជាច្រើនមកហើយក្នុងនោះបន្ទាប់មករសៀលគឺមានកិច្ចប្រជុំអាស៊ានចិនកិច្ចប្រជុំអាស៊ានកូរ៉េហើយសម្ដេចតេជោមន្ត្រីក៏មានជំនួបជាមួយនឹងថ្នាក់ដឹកនាំសំខាន់ជាច្រើនទៀតផងដែរនៅថ្ងៃស្អែកនឹងមានកិច្ចប្រជុំពិសេសជាច្រើនទៀតទាក់ព័ន្ធទៅនឹងកិច្ចប្រជុំជាមួយបណ្ដាប្រទេសសំខាន់មានដូចជាសហរដ្ឋអាមេរិកមានជប៉ុនមានឥណ្ឌានិងកិច្ចប្រជុំជាមួយបណ្ដាប្រទេសសំខាន់ជាច្រើនទៀតផងដែរអរគុណលោកអ្នកដែលបានតាមដានទេសនានៅការផ្សាយផ្ទាល់តាំងពីដើមរហូតដល់ចប់ហើយតាមរយៈខ្លឹមសារបាញ់មិញសម្ដេចអាដាមលោកជំទាវបានជ្រាបហើយមុននេះបន្តិចសម្ដេចតេជោក៏បានជួបជជែកពិភាក្សាជាមួយនឹងឯកឧត្តមអគ្គលេខាធិការអង្គការសហប្រជាជាតិផងដែរហើយខ្លឹមសារលម្អិតនឹងមានការជម្រាបជូននាពេលបន្តផងដែរសម្រាប់ពេលនេះក្រុមការងារបច្ចេកទេសនៃការផ្សាយផ្ទាល់គេហទំព័រ Page Facebook សម្ដេចតេជោរដ្ឋមន្ត្រីសូមអរគុណសូមគោរពលា